សូមស្វាគមន៍មកកាន់ការសិក្សានៅ Python Programming Language បន្តទៀតចឹងនៅក្នុងវគ្គនេះខ្ញុំនឹងធ្វើការលើកយកនៅ ID បាទយកមកចែកជូនមករៀនបងប្អូនអរគ្នាអញ្ចឹងរាល់ variable រាល់ object រាល់ data type បាទដែលនៅក្នុង which is Python Programming Language បាទគឺវាមាននៅ which is unique ID របស់វាគឺរាល់ពេលដែលនៅពេលដែលយើង execute យើង run គឺវាធ្វើការសូន IDហើយ unique ID នេះបងប្អូនទៅចាំថាវាមិនដូរទេនៅពេលដែលយើង execute ម្ដងក៏ប៉ុន្តែនៅពេលដែលយើង run program ម្ដងទៀតវានឹងធ្វើការ generate នៅ unique ID ផ្សេងយើងជាឧទាហរណ៍ឡើយខ្ញុំធ្វើការនិយាយថា A ឡើយនេះបាទ set ទៅកាន់ឈ្មោះខ្ញុំសុខពិសិដ្ឋចេះហើយដើម្បីវាខ្ញុំចង់រកនៅ unique ID របស់សុខពិសិដ្ឋនេះបាទវាមានតែ is going to be result សេរីកូដទៅកាន់ ID ហើយ A នេះហើយបើសិនខ្ញុំធ្វើការ print out បាទនៅ result នេះឡើយគឺ load នៅ which is នេះគឺជា unique ID របស់សុខពិសិដ្ឋនេះគេថាក្បាល20ហើយនឹងកតុយ60បើសិនខ្ញុំបិទឥឡូវនៅពេលខ្ញុំបើកម្ដងទៀតគឺវា generate ID unique ID ផ្សេងទៀតដែរក៏ប៉ុន្តែបងមកទៅចាំថាបើសិនជាយើង run បើសិនយើងបើកតែម្ដងយើង run ជាប់អញ្ចឹង unique ID នេះក៏ដូរទេបាទ unique ID នេះគឺនៅរហូតបាទនៅជាប់យ៉ាងរហូតដែលយើងចង់យកទៅប្រើយើងចង់ធ្វើអីក៏បានបើនិយាយចំទៅយើងអាចពេលខ្លះយើងអាចនិយាយថាពួកនេះវាអាចថានិយាយអំពីខាងដូចជា client និង server ថ្ងៃក្រោយទៅនិយាយទៅបាទពួកខាង ID នេះនិយាយទៅ get ដូចជា HTTP request ឬក៏ get នៅ client request server request បាទអញ្ចឹងឯងត្រូវមាន ID ប៉ុន្តែយ៉ាងណាមិញបាទដោយសារតែបងប្អូនបានយល់បាទ which is ID unique ID ដែលយើងនិយាយពី object នេះហើយក៏តែប៉ុណ្្នឹងហើយក៏មែនថាតែប៉ុណ្្នឹងដែរនៅផ្សេងទៀតទៅយើងអាចបង្កើន list ផ្សេងបានតែខ្ញុំនិយាយថាខ្ញុំអាចបង្កើន set ទៅចុះបាទខ្ញុំនិយាយថា set ទៅចុះនៅក្នុងនេះ is going to be curly braces ទី1ខ្ញុំនិយាយខ្មែរហើយទី2ខ្ញុំនិយាយថា1 2 3 4 5ដែលជា integer ទី3វាខ្ញុំនិយាយពី complex ខ្ញុំនិយាយថា 5j អូខេអញ្ចឹង A ឡើយនេះទៅកាន់ set ហើយខ្ញុំ press play ឥឡូវ which is A ដែលជា set ដែលជា set នេះគឺវាមាន unique ID របស់វានេះ74គេតយ20ហើយខ្ញុំបើកម្ដងទៀតវា generate ថ្មីមែនក៏ប៉ុន្តែវាជា unique ID ដែលនៅក្នុង program របស់យើងហើយនៅពេលដែលយើង run ចង់ធ្វើមួយ unique ID គឺអត់អាច modify កែក៏អីក៏អូខេអញ្ចឹងនៅស្អែកបងប្អូនបានយល់បាទនៅ ID which is ID function ឬក៏ unique ID នេះហើយយើងនឹងបន្តទៀតបាទនៅក្នុងវគ្គក្រោយ